ជាង500នាក់ចេញពីកម្ពុជានៅក្នុងនោះវៀតណាមចិត400នាក់ជនបរទេសជាង500នាក់ដែលប្រព្រឹត្តបទល្មើសនានានិងលួចមករស់នៅក្នុងប្រទេសកម្ពុជាត្រូវបានបញ្ជូនចេញឲ្យទៅប្រទេសកំណើតរបស់ខ្លួនវិញជាបន្តបន្ទាប់ក្នុងប្រតិបត្តិការបង្ក្រាបនៅទូទាំងប្រទេសចាប់ពីខែមេសាដល់ខែតុលាឆ្នាំ2014នេះបើយោងតាមរបាយការណ៍ស្ដីពីលទ្ធផលសហប្រតិបត្តិការបង្ក្រាបជនបរទេសរបស់អគ្គនាយកចាសសំតោះអគ្គនាយកដ្ឋានអន្តរប្រវេសន៍តាម website អគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃនៅថ្ងៃទី21ខែតុលាឆ្នាំ2014ថាមន្ត្រីជាន់ខ្ពស់នៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ប្រាប់សារព័ត៌មានអគ្គស្នងការដ្ឋាននគរបាលជាតិនៅថ្ងៃទី21ខែតុលានេះថាចាប់ពីខែមេសាដល់ខែតុលាឆ្នាំ2014នេះអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានសហការចុះបង្ក្រាបជនបរទេសដែលប្រព្រឹត្តបទល្មើសលួចឆ្លងដែនលួចស្នាក់នៅនិងធ្វើការដោយខុសច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយត្រូវបានអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានធ្វើការបណ្តេញនិងបញ្ជូនចេញឲ្យត្រឡប់ទៅប្រទេសកំណើតរបស់ពួកគេវិញសរុបចំនួន504នាក់ក្នុងនោះមានស្រី144នាក់ស្មើនឹង21សញ្ជាតិជនបរទេសទាំង21សញ្ជាតិរួមមានទី1ជនជាតិវៀតណាមចំនួន344នាក់ស្រីចំនួន115នាក់ទី2ជនជាតិចិនចំនួន41នាក់ស្រី13នាក់ទី3ជនជាតិចិនតៃវ៉ាន់ចំនួន57នាក់ស្រី10នាក់ទី4ជនជាតិអាហ្គានីថានចំនួន2នាក់ទី5ជនជាតិអាឡឺម៉ង់ម្នាក់ទី6ជនជាតិបារាំងចំនួន3នាក់7ជនជាតិឥណ្ឌាចំនួន1នាក់ទី8ជនជាតិកូរ៉េខាងត្បូងចំនួន2នាក់ទី9ជនជាតិឡាវ1នាក់ទី10ជនជាតិនីហ្សេរីយ៉ាចំនួន9នាក់ទី11ជនជាតិកូរ៉េខាងជើងចំនួន16នាក់និងទី12ជនជាតិហ្វីលីពីនចំនួន9នាក់ស្រី6នាក់ទី13ជនជាតិអ៊ីតាលីចំនួន1នាក់ទី14ជនជាតិស្លូវីនៀម្នាក់ទី15ជនជាតិគីណេម្នាក់ទី16ជនជាតិសេរ៉ាលេអូនម្នាក់ទី17ជនជាតិអាមេរិកម្នាក់ទី18ជនជាតិថៃចំនួន5នាក់ទី19ជនជាតិជប៉ុនម្នាក់ទី20ជនជាតិអង់គ្លេសម្នាក់និងទី21ជនជាតិរុស្ស៊ីចំនួន6នាក់ដែលឡាយចំពោះជនអន្តរប្រវេសន៍វៀតណាមមករស់នៅនិងធ្វើការដោយខុសច្បាប់ដែលត្រូវបណ្តេញចេញនៅមន្ទីរចាញ់ចំនួន344នាក់ក្នុងនោះអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានបណ្តេញចេញចំនួន97នាក់ស្រី6នាក់និងស្នងការដ្ឋាននគរបាលរាជធានីខេត្តបញ្ជូនចេញចំនួន247នាក់ដែលក្នុងនោះរួមមានស្នងការដ្ឋានខេត្តរតនគិរីបញ្ជូនចេញ34នាក់ស្រីចំនួន6នាក់ស្នងការដ្ឋានខេត្តកែបបញ្ជូនចេញ8នាក់ស្នងការដ្ឋានខេត្តកំពង់ធំបញ្ជូនចេញ13នាក់ស្រីម្នាក់ក្នុងស្នងការដ្ឋានខេត្តកំពង់ឆ្នាំង15នាក់ស្រី5នាក់ស្នងការដ្ឋានខេត្តកំពង់ចាមម្នាក់និងស្នងការដ្ឋានខេត្តស្វាយរៀងបញ្ជូនចេញ195នាក់ស្រីចំនួន9ចាសសំតោះ97នាក់ចាសបងប្អូនទស្សនិកជនជាទីមេត្រីនេះគឺជាសារព័ត៌មានមួយដែលនៅក្នុងចាំប្រទេសកម្ពុជាយើងគឺបានបណ្ដឹងចាញ់នៅជនបរទេសដែលប្រព្រឹត្តខុសច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជារហូតដល់500នាក់បាទសម្រាប់ព័ត៌មានបាទ